ាត់ដឡៃឯកឧត្តមអភិបាលខេត្តឧត្តរមានជ័យគឺបានអញ្ជើញចុះជួបសម្ដែងសម្ណាលនិងធ្វើការអប់រំណែនាំទៅដល់ប្រជាពលរដ្ឋចំនួន95នាក់ដែលមានបំណងចាស់ឆ្លងឡើងភ្នំចាស់ឆ្លងដែនកាប់ឈើក្រញូងនិងបញ្ជូនទៅកាន់ស្រុកកំណើតរបស់ខ្លួនវិញឯកឧត្តមសុធាវីដែលជាអភិបាលខេត្តឧត្តរមានជ័យបានចុះជួបប្រជាពលរដ្ឋខ្មែរចំនួន95នាក់ត្រូវបានឃាត់ខ្លួននៅព្រំដែននិងបញ្ជូនទៅអធិការដ្ឋាននៅក្បាលស្រុកត្រពាំងប្រាសាទនៅក្នុងខណៈដែលពួកគាត់បំរុងឡើងភ្នំចូលទៅរកឈើក្រញូងដោយប្រថុយប្រថាននឹងគ្រោះថ្នាក់ដល់អាយុជីវិតបងប្អូនទាំង95នាក់នោះត្រូវបានឃាត់ខ្លួនចំនួន2លើកក្រុមទី1កាលពីវេលាម៉ោង6ល្ងាចថ្ងៃទី22និងក្រុមទី2នៅវេលាម៉ោង9យប់ថ្ងៃទី23ខែសីហាឆ្នាំ2013នៅក្នុងចំណោម95អ្នកនេះមកពីខេត្តសៀមរាបចំនួន35អ្នកនិងខេត្តកំពង់ធំ5អ្នកខេត្តព្រះវិហារចំនួន9អ្នកនិងខេត្តឧត្តរមានជ័យ46អ្នកលោកអធិការរដ្ឋាភិបាលនគរបាលស្រុកត្រពាំងប្រាសាទបានឲ្យដឹងថាប្រជាពលរដ្ឋខ្មែរទាំង95អ្នកត្រូវបានឃាត់ខ្លួនដោយកម្លាំងអធិការដ្ឋាននគរបាលស្រុកត្រពាំងប្រាសាទក្រោមកិច្ចសហការជាមួយនឹងអង្គភាពវរៈស្នាតូចលេខ413ចំណោះកងពលតូចថ្មើរជើងលេខ41ជាមួយនឹងប្រតិបត្តិការនេះត្រូវបានឃាត់ទុករថយន្តដែលមានជាមធ្យោបាយធ្វើដំណើរចំនួន3គ្រឿងជាប្រភេទម៉ាក់សំយងនិងម៉ូតូ3គ្រឿងព្រមទាំងសម្ភារៈសម្រាប់ឡើងភ្នំកាប់ឈើមួយចំនួនផងដែរចំណែកឯមេខ្យល់ត្រូវបានរត់គេចខ្លួនមានប្រសាសន៍ណែនាំទៅកាន់បងប្អូនប្រជាពលរដ្ឋទាំងនេះឯកឧត្តមសថាវីបានផ្ដល់នូវការអប់រំថាសូមបងប្អូនកុំចាក់ចេញពីស្រុកកំណើតមកឡើងភ្នំសង់ប្រេងនិងគ្រោះថ្នាក់ដើម្បីរកកាប់ឈើក្រញូងនៅក្នុងទឹកដីប្រទេសគេព្រោះវាខុសច្បាប់ឯកឧត្តមបានលើកឡើងថាសកម្មភាពឆ្លងដែនចូលទៅប្រទេសជិតខាងកន្លងមកគឺប្រជាពលរដ្ឋខ្មែរយើងបានទទួលរងគ្រោះថ្នាក់ជាបន្តបន្ទាប់រហូតដល់ប្រជាពលរដ្ឋខ្លះមានគ្រោះថ្នាក់ដល់អាយុជីវិតចាប់ប្រពន្ធកូនគ្មានទីពឹងខ្លះទៀតត្រូវសមត្ថកិច្ចប្រទេសជិតខាងចាប់ខ្លួនដាក់ពន្ធនាគារឯកឧត្តមបានសំណើពរដល់ប្រជាពលរដ្ឋទាំង95អ្នកថាពេលត្រឡប់ទៅស្រុកកំណើតវិញត្រូវជួបផ្សព្វផ្សាយបន្តដល់អ្នកភូមិស្រុកជាមួយគ្នាសូមកុំឲ្យចាញ់ការឃោសនាបោកប្រាស់ពីសំណាក់មេខ្យល់អូសទាញហើយសូមឲ្យបងប្អូនប្រជាពលរដ្ឋជួយផ្ដល់ព័ត៌មានរីកាជូនដល់សមាជិកពាក់ព័ន្ធពេលដឹងថាមានមេខ្យល់ធ្វើសកម្មភាពឯកឧត្តមសថាវីបានជូនជាថវិកាដល់ប្រជាពលរដ្ឋទាំង95អ្នកដើម្បីជួយជាមធ្យោបាយធ្វើដំណើរត្រឡប់ទៅលំនៅឋានវិញចំណែកឯសម្ភារៈសម្រាប់កម្មឈើក្រញូងត្រូវបានដកហូតនិងធ្វើកំណត់ហេតុរក្សាទុកនៅក្នុងអធិការដ្ឋាននៅក្បាលស្រុកត្រពាំងប្រាសាទ